ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលពីរបៀបស្ងោរជ្រក់ត្រីក្រហែគ្រឿងផ្សំរបស់យើងគឺមានត្រីក្រហែ1ក្បាលម្ទេសគល់ស្លឹកគ្រៃជីស្លឹកវែងជីនាងវងនិងទឹកខ្ទឹមខ្ញុំហាន់រួចរាល់អញ្ចឹងណាបងប្អូនក្រូចឆ្មាអំបិលទឹកត្រីស្ករសនិងប៊ីចេងមុនដំបូងណាគឺយើងត្រូវដាំទឹកឲ្យពុះហើយយើងបង់ស្លឹកគ្រៃចូលសិនបងប្អូនណាតើចាប់ផ្ដើមធ្វើទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នាពេលនេះទឹករបស់ខ្ញុំបានពុះហើយណាហើយស្លឹកគ្រៃខ្ញុំបានដាក់ចូលឲ្យក្រោមមកផ្លែតរួចរាល់ដែរមិនឡងឡើយដាក់ត្រីចូលសិនណាបងប្អូនស្នូលរបស់យើងពុះហើយអញ្ចឹងយើងដកពុះនឹងចេញអស់បន្ទាប់មកគឺយើងដាក់អំបិលស្ករប៊ីចេងចូលបងប្អូនអំបិលស្ករសយើងភ្លក់មួយល្មមទៅយើងដាក់ជីទៅបងប្អូនណាយើងចេញដាក់ចានដាក់ជីស្វាយក្រូចឆ្មារួចរាល់ចាបងប្អូនទាំងអស់គ្នាយើងដួសកំពុងនឹងចេញអស់ហើយតែយើងមិនចាក់លក់សឡប់នេះបានល្មមហើយយើងដកកំពុងចេញអស់ទៅយើងភ្លក់ទៅត្រីផ្អែមដូចថាតាមយើងចូលចិត្តហើយយើងដួសដាក់ចានស្វាយក្រូចឆ្មាដាក់ជីទៅរួចរាល់ហើយបងប្អូនស្វាយក្រូចឆ្មាដែរបងប្អូនណាចាបងប្អូនទាំងអស់គ្នាពេលនេះស្ងោរជ្រក់ត្រីក្រហែរបស់ពួកយើងគឺបានឆ្អិនរួចរាល់ហើយអាចសាកល្បងធ្វើញ៉ាំបានទាំងអស់គ្នាបងប្អូនណាបើសិនជាចូលចិត្តសូមជួយចុច like និង subscribe Channel របស់នាងខ្ញុំមួយផងអរគុណច្រើន